ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនិងខ្ញុំមានព័ត៌មានកំសាន្តថ្មីទៀតហើយចាដែលមានចំណងជើងថាឡើងដោយបងប្អូនទៅហើយសុគន្ធនិសានិងអ្នកស្រីណាបង្ហាញស្ទាយខ្ជូតខ្ជូតយ៉ាងស្និទ្ធស្នាលចាចាតារាចម្រៀងស្រីដ៏ល្បីអ្នកនាងសុគន្ធនិសានិងតារាសម្ដែងស្រកុតស្រកុំកញ្ញាអ្នកស្រីណា ដែលត្រូវបានមហាជនជាច្រើនចាប់អារម្មណ៍លើទំនាក់ទំនងយ៉ាងស្និទ្ធស្នាលអ្នកទាំងពីរដោយប៉ុន្មានឆ្នាំចុងក្រោយនេះតារាស្រីទាំងពីររូបនេះតែងតែបង្ហាញភាពស្និទ្ធស្នាលជាមួយគ្នាដោយបងប្អូនបង្កើតទៅហើយម្យ៉ាងវិញទៀតបើទោះបីអាជីពអ្នកទាំងពីរមានភាពខុសគ្នាតែក៏អាចធ្វើឲ្យអ្នកនាងសុគន្ធនិសានិងកញ្ញាអ្នកស្រីណាមានភាព ស្អាតរមួតរាប់អានជាមិត្តល្អជាមួយគ្នាយ៉ាងដូចនេះជាពិសេសតារាស្រីទាំងពីរដួងនេះតែងតែឆ្លៀតពេលទំនេរពីការងារសិល្បៈណាត់ជួបគ្នាជានិច្ចលើពីនេះទៅទៀតស្ទើរតែគ្រប់ពេលតារាស្រីជួបមុខពីរដួងនេះក៏ឧស្សាហ៍ចូលរួមកម្មវិធីធំៗនិងរួមការងារថតសម្អាងជាមួយគ្នាថែមទៀតផង ជាស្ដេចមុននេះកញ្ញាអ្នកស្រីណាបានបង្ហោះរូបភាពថ្មីជាមួយអ្នកនាងសុគន្ធនិសាទាំងប្រលឹមដោយមើលទៅអ្នកទាំងពីរបានស្លៀកនៅឈុតដូចគ្នាថែមទាំងបង្ហាញនៅស្ទាយថតរូបខ្ជូតខ្ជូតដោយកូនក្មេងយ៉ាងសប្បាយរីករាយតែម្ដងមិនតែប៉ុណ្ណោះមើលទៅរូបភាពទាំងនោះបញ្ជាក់ឲ្យឃើញថាការរាប់អានរវាងតារាស្រីពីររូបនេះកាន់តែស៊ីជម្រៅ យល់ចិត្តគ្នាកាន់តែខ្លាំងឡើងលើសពីមិត្តភាពដោយបងប្អូនបង្កើតទៅហើយក្នុងនោះដែរបន្ទាប់ពីហ្វេនបានឃើញនៅទំនាក់ទំនងល្អអ្នកទាំងពីររួចពួកគេបានបង្ហាញអារម្មណ៍មិននឹកស្មានថាតារាស្រីល្បីទាំងនេះមានភាពស្និទ្ធស្នាលខ្លាំងយ៉ាងដូចនេះចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រ
ចាសសូមអរគុណសូមជម្រាបលា